កងរាជអាវុធហត្ថនៅស្រុកស្អាងខេត្តកណ្ដាលបានឃាត់ខ្លួនជនប្រព្រឹត្តគ្រឿងញៀនចំនួន5នាក់ក្នុងនោះមានម្នាក់ជាមន្ត្រីនគរបាលជនសង្ស័យ5នាក់ក្នុងនោះមានម្នាក់មានមុខងារជាមន្ត្រីនគរបាលត្រូវបានកម្លាំងអាវុធហត្ថស្រុកស្អាងចុះឃាត់ខ្លួនខណៈដែលកំពុងតែសំងំប្រព្រឹត្តគ្រឿងញៀនកាលពីរសៀលថ្ងៃទី23ខែវិច្ឆិកាម្សិលមិញនៅចំណុចអតីតរោងចិញ្ចឹមមាន់ដែលមានទីតាំងស្ថិតនៅក្នុងភូមិទួលក្រសាំងឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលលោកអ៊ូផាលីមេបញ្ជាការ PM ស្រុកស្អាងបានឲ្យដឹងថាជនសង្ស័យទាំង5នាក់មានឈ្មោះគីឌីដារ៉ាភេទប្រុសអាយុ45ឆ្នាំមុខរបរជាមន្ត្រីនគរបាលនៅអគ្គស្នងការដ្ឋាននគរបាលជាតិជានាយរងផ្នែកគ្រប់គ្រងនីតិវិធីនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនទី2ឈ្មោះសេងធីរិតភេទប្រុសអាយុ28ឆ្នាំទី3ឈ្មោះធីម៉ាត់ភេទប្រុសអាយុ28ឆ្នាំទី4ឈ្មោះវ៉ាន់វីរៈភេទប្រុសអាយុ16ឆ្នាំនិងចុងក្រោយទី5ឈ្មោះសវណ្ណសគុណភេទប្រុសអាយុ30ឆ្នាំអំឡុងពេលចុះឃាត់ខ្លួនសមត្ថកិច្ចបានរកឃើញគ្រឿងញៀនចំនួន6កញ្ចប់តូចម៉ូតូ4គ្រឿងកំបិតផ្គាក់1កំភ្លើងកែច្នៃ1ដើមនិងឧបករណ៍សម្រាប់វេចខ្ចប់គ្រឿងញៀន1ចំនួនទៀតក្រោយឃាត់ខ្លួនទាំងមនុស្សទាំងវត្ថុតាងត្រូវបានសមត្ថកិច្ចបញ្ជូនមកកាន់កងរាជអាវុធហត្ថស្រុកស្អាងដើម្បីកសាងសំណុំរឿងបញ្ជូនខ្លួនទៅកាន់តុលាការ